នាយឧត្តមសេនីយ៍ដឹមសុវត្ថិបានឲ្យដឹងថាវិមានឈ្នះឈ្នះនៅតែមានប្រជាពលរដ្ឋចូលទស្សនាតាំងពីព្រឹកទៅយប់ដែលបង្ហាញពីការចូលរួមបង្កើនស្មារតីចងចាំប្រវត្តិសាស្ត្រជាតិនាយឧត្តមសេនីយ៍ដឹមសុវត្ថិអគ្គនាយកនៃអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសក្រសួងការពារជាតិបានឲ្យដឹងថាការមកទស្សនាវិមានឈ្នះឈ្នះនាថ្ងៃចុងសប្តាហ៍ម្សិលមិញនេះមានភ្ញៀវខ្ញៀវខ្ញាតាំងពីព្រឹកដល់យប់បើទោះបីជាមេឃក្តៅឬភ្លៀងក៏ដោយតាមរយៈ Facebook នាយឧត្តមសេនីយ៍ដឹមសុវត្ថិបានបញ្ជាក់ឲ្យដឹងនៅថ្ងៃទី8ខែកក្កដាឆ្នាំ2019នេះថាការមកចូលរួមទស្សនាពីសំណាក់ប្រជាពលរដ្ឋយ៉ាងច្រើនកុះករនេះគឺបង្ហាញអំពីការចូលរួមយ៉ាងសំខាន់បង្កើនស្មារតីចងចាំសិក្សាប្រវត្តិសាស្ត្រសម័យដីជោថ្មីនាយឧត្តមសេនីយ៍បានបញ្ជាក់យ៉ាងដូចនេះថាការមកទស្សនាវិមានឈ្នះឈ្នះនៅថ្ងៃអាទិត្យនេះមានភ្ញៀវខ្ញៀវខ្ញាពាសពេញអគតិកតាំងពីព្រឹកដល់យប់ខ្លះមើលទាំងភ្លៀងទាំងក្តៅនិងយកចិត្តទុកដាក់គ្រប់គ្នាមានការថតរូបនៅសំណាក់ប្រាសាទព្រះវិហារច្រើនព្រោះថ្ងៃចងចាំថ្ងៃដាក់ប្រាសាទចូលបេតិកភណ្ឌនេះជាការចូលរួមយ៉ាងសំខាន់បង្កើនស្មារតីចងចាំសិក្សាប្រវត្តិសាស្ត្រសម័យដីជោថ្មីចំណងដៃតចំនួនឲ្យបានមុតមមឋិតថេរនាយឧត្តមសេនីយ៍នឹមសវត្តបានបន្ថែមថាអ្នកដែលចូលរួមទស្សនានោះរួមមានប្រតិភូយុវជនមកពីស្រុកស្វាយអន្តោខេត្តព្រៃវែងប្រជាពលរដ្ឋកម្ពុជាក្រោមចំនួន35នាក់គណៈប្រតិភូមកពីស្រុកកោះធំខេត្តកណ្ដាលដឹកនាំដោយឯកឧត្តមសុនចន្ទថុលដែលមានចំនួន150នាក់ក្រុមហ៊ុន NZ World ដែលមានបុគ្គលិកសរុបចំនួន100នាក់ក្រុមទេសចរជនជាតិចិននិងប្រជាជនគ្រប់មជ្ឈដ្ឋានប្រមាណជា700នាក់